ហ្នឹងហើយធ្វើហត់ បំផុសឯងនោះណា ចាំអត់ដល់ទៅវិថាមិនអត់ដល់ទៅវិមកចាំ អត់នោមខ្ញុំឬអត់នោមមកហើយ អេខ្ញុំជួយប្រាប់ឲ្យគេចាំឲ្យ អស់បញ្ហាជំងឺក្រពះពោះវៀនជាមួយម្សៅពេពេសញ្ញាក្រូចឆ្មា ដាក់ងូចឹងវាធំក្លិនប្រហើនិយាយទៅមកគេប្រហើអើចិត្តគេប្រហើទៅចិត្តសៃស្អាតគេខ្វៀលទីក្បែរស្រែងនោះប្រហើចាំមកថាម៉ែវាអត់ដឹងអើយឆ្នាំទៅណាក្លិនទៅតាមចូលអើយ ហើយណារងឲ្យធ្វើហត់ឥឡូវវា វាដោយសារតែអាចេះក្បាលនោះអាចចេះដាក់នឹងទៅដោយសារឯងយូរទៅវាស្ពឹកវាស្ពឹកទៅវាឈឺ មិនឈឺស្អីទេមើល ឃើញខ្ញុំកានផឹក2ថ្ងៃមកដាក់មកខាយខាយអោឆេវឆេវទៅមក ពីថ្ងៃហ្នឹងណាណាឲ្យឯងអើយមុំឈប់ផ្លាក់ទៅ ឯងអាว่าថ្ងៃដីការងារអានេះមកកកគាត់ហូបតិចតួចញ៉ាំខ្ញុំស្ងោតាមខ្ញុំអត់ហ៊ានហូបទេចាំឯងមកហើយឯងទៅផ្សាយយូរមក ទៅសារបាត់អីយូរហត់ស្មាននេះគេបាត់អស់ហើយបើថាខ្ញុំទៅយូរហ្នឹងឃើញលក់ឯងហ្នឹងផឹកសាអស់មកកំប៉ុងអស់មកហ្នឹងទៀតឲ្យខ្ញុំជីទៅតាំងទៀតហ្នឹង តាមពិតមិនទៅហូបអីណាស់ណាទេអានេះលក្ខណៈថាវាវិញខាយចុកអីទៅដាក់បន្តិចតែវាចៃដល់នេះប្រមោះដៃមិនទៅស្ងោក្តាមស្ងោខ្ទងនេះថាចាំឯងមកពីនេះនេះក្រៅក្រៅឯងសោះខ្លាញ់ទេខ្លាញ់ហើយបំជឿនេះបើអត់តែคนខ្លាញ់អូលឿងរហូតហ្នឹងឯងឆ្ងាញ់ឯងនេះក្រៅក្រៅហើយហើយក្រៅមែនឯងអូណា រងថ្ងៃចេះខ្វល់ពីប្រពន្ធដែរតែរងថ្ងៃចេះខ្វល់ពីឯងចេះ ចេះខ្វល់ពីប្រពន្ធដែររងថ្ងៃចេះខ្វល់ពីឯងឯងចង់ចេះអីនោះដូចវល់វល់ ឯងយ៉ាខ្ញុំប្រាប់ហើយផឹកទៅហើយថ្ងៃហ្នឹងពីថ្ងៃហ្នឹងវាណាស់ណាវាពីនេះហ្នឹងម៉ាត់ទេពេ អីគេមកទេហូបពេលមិន ហើយបើឯងមិនមើលនេះនេះនេះ មើល ថ្ងៃ ហ្នឹង ធ្វើហត់រងថ្ងៃ អើយកច្រើនហើយ យ៉ាងច្រើនហ្នឹងយាយប្រាប់កុំឲ្យផឹកទៀតរងថ្ងៃផឹករហូត បំផុសឯងនោម ចាំវាអត់ដល់ទៅវិថាមិនអត់ដល់ទៅវិមកចាំ អត់នោមទៅឬអត់នោមមកហើយ ភាសាចាំហ្នឹងមកចាំទៅផឹកសាទៅផឹកទឹកសតទៅវានំណាស់ណាហើយ អញ្ចឹងឯង ហ្នឹងហើយ ឯងពងទាយើងឯងនោះបានប៉ុណ្ណឹង ហើយមកឯងទៅចាំពេលហ្នឹងឯងទៅជិះពេលទន្លេនេះតិច ចាក់តោឯងឬផឹកមែនទេឬពងទាឯងមុនឯងបងអត់អត់ទៅបាច់គូតចេញមកគ្រាប់មកទៀតចង់មក ខ្មាអើយខ្មាចាម៉ែដល់ណាទីមើលចាហើយរបស់ពិសេសណាហៅ ជាតិមក ហើយម៉ែ អត់ទេគេថៅ ទៅម៉ែនិយាយមកទៅយូរណា ឯណានេះរបស់ពិសេស របស់ពិសេសអីឯនោះជីចិត្តខ្ញុំចូលចិត្តមិនត្រូវទាំងខ្ញុំទេ អាហ្នឹងវាអត់មានជាតិគីមីស៊ីស្រូវស៊ីស្រែ ម៉ែណែ ក្រោបដួងខែ ណែគួយ រស្មីភ្លឺចាញ់ចាំង ណែប្រាប់អើយ អាហ្នឹងគេសាច់ជ្រូកច្រាំអីគូ តែឥឡូវនេះម្សៅពេពេសញ្ញាក្រូចឆ្មាឪ នេះគេពេលពេល សញ្ញាក្រូចឆ្មា មិនបងបងប្អូនអាពេលណា មែនទេ អាហ្នឹងមិនគូ អាហ្នឹងជួយដល់អ្នកមានបញ្ហាកាពះពោះវៀនឪ អើម៉ែវាត្រូវម៉ាច់ ហ្នឹងហើយជិះខ្ញុំត្រូវ អញអស់កាពះពវៀនអាលីងត្រូវម៉ាច់ ចឹងខំផឹកទៀតជាមួយនឹងមកសៅពេពេញ៉ាំឆ្នាំនេះទៅវាបាច់ណាស់ណាស់ហើយឯងហើយណាខ្ញុំឲ្យចាំអស់ចាំឡាខ្ញុំមកចាំខ្ញុំទិញឲ្យថែមទៀតអឺ តែម៉ាច់អាគូអាអញម៉ែជាបានឯងទីខ្លាចឡើងឈុំម៉ែឯងចឹងឥឡូវម៉ែឯងទិញអាទៅព្រឹកម៉ែទៅផ្សារមើលម៉ែឯងទៅ ចា អើហើយអានឹងម៉ាច់លេបដល់កំប៉ុង លេខលឿន ទេហ្នឹងមានសក្តាមួយសាច់ ហ៎បានន័យថាយើងលេបដល់កំប៉ុងហើយបានដល់ដល់លព្រាទៅនឹងទៀត គឺអត់ឈ្មោះអេខ្ញុំណាជួយប្រាប់ឲ្យឯងទៀតចាំតាមឲ្យ តែឃើញម៉ែឯងខ្ញុំពុកធាតទៅត្រូវនេះទេគេថាមួយធាតទឹកមួយធាតដីអាទឹកដីហូរចូលមកជ្រាបបែកអាហ្នឹងវាមិនវាជាប្រភេទអីគេម្សៅឬក៏ជាក្រប ជាម្សៅឪអាហ្នឹងវារបៀបជាអាហារបំប៉នណាឪអើយបែបម្សៅ អានេះជាអាហារបំពងហើយបែកជាម្សៅ ចា អើ ហើយឡាព្រាកាហ្វេមាននៅក្នុងស្រាប់ឪយើងអកយើងដួសមកស្លាបព្រាកាហ្វេដាក់ចូលក្នុងមាត់ហើយចាំប្រសាទឹកតាមក្រោយឪ អូអញ្ចឹងហើយ ចាមុនបាយព្រឹកហើយនឹងបាយល្ងាចមួយថ្ងៃពីរដង បានហើយអាឡាព្រាហ្នឹងយើង មូលក្របវាចឹងមកហើយយើងយកព្រានោះដួសមកយើងអកដាក់ចូលក្នុងមាត់ហើយដល់ពេលរួចយើងហូបទឹកឯង ចា អើណែគេនេះអើគុំឯងបានច្បាស់សម័យឯងអត់ដឹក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 អញ្ចឹងមួយថ្ងៃមកត្រង់ ថ្ងៃ2ដងឪ ថ្ងៃ2ដង ចា ចុះបើឧទាហរណ៍ថាថ្ងៃណាយើងដាក់ចូលយើងស្លាប់បាត់ហ្នឹងមិន ឪឆឪផ្អាកផ្សាសិនស្រាសិនទៅឪអើយ ដងអានេះចេញ ចា អើ បើឪឯងអត់ផ្អាកផ្សាផងមិនដឹងថាហ្នឹងមានប្រសិទ្ធភាពឬអត់ឪ អូអញ្ចឹងអីអត់ចឹងផ្អាកក៏ផ្អាកកូនណា ចា ប៉ុន្តែកូនឯងជួយប្រាប់ឪផងខ្លាចឪភ្លេចទាញអាហ្នឹងមកទៀតហើយប៉ុន្តែដាក់ទៅវាប្រកួតវាប្រកួតច្បាស់ថាវាអត់ធ្វើអត់លក្ខណៈថាគួរចោលចុះនិយាយរួមកូនហើយអញកូនណាតើពិតចេះទេអញឈឺយូរហើយតែអញអត់ហ៊ាននិយាយព្រោះអញដាក់អាហ្នឹងឯងដល់ពេលអញនិយាយទៅម៉ែឯងថាអញចេះចុះអញហងឯងមកយកយកកាហាយក៏ហល់ធ្វើជូរគូជប់ដើរហើយដល់មិននេះទៅទុកទៅគួរចោលរហូតមានម៉ែយូរទេម៉ែយូរស្ដីអញហើយដោយសារអញដាក់អាហ្នឹងឯងទៅមិនអញឥឡូវមិនអាហ្នឹងមិនអីមិនណា អត់អីទេឪភាសាហ្នឹងទៅដល់ត្រូវហើយឪ ច្បាស់ហើយ ច្បាស់ហើយឪ100%ហ្មង 100% ចា បើបើយើងជំរឿយើងយកអានេះយើងអត់អានេះហើយ ចាបើឪឯងភាសាស្រាហើយទៅភាសាហ្នឹងមិនដឹងគុណភាពឪ ឥឡូវចេះឪសុខចិត្តដកអានេះចេញជំរឿយកអានេះវិញ អញ្ចឹងខ្ញុំសុំយ៉ាងទៅឪ អើចាំបាច់កូនឪមែនយល់ទេប៉ុន្តែអញបបាក់មួយម៉ែឯងនៅវល់អញដឹងមិនអីដឹងតែណាឥឡូវអានេះទុកនឹងឪណា អានេះខ្ញុំយក អើប៉ុន្តែជួយប្រាប់ឪផងថាហ្នឹងមួយថ្ងៃម្ដងអីចឹងណា ចា ជួយរំលឹកផង ចា អើចាំលើក្រោយបើថាអូអ៊ំហូបអឺណែអូហូបទៅលក្ខណៈថាពួកអូននេះគ្រាន់សុខភាពវាល្អអីចឹងមិនចាំអាដែងទិញថែមទៀតមកណាខ្លួនឯងរើសអាហ្នឹងឪរើសអានេះណា ចា ជួយរំលឹកឪផងណា ចាឪ ដាយដែរ អត់ទេអានេះរបស់ខ្ញុំហើយ ចឹងក៏ចឹងអឺគៀងទៀតគៀងអីមកណា ចាឪ អស់បញ្ហាជំងឺក្រពះពោះវៀនជាមួយម្សៅពេពេសញ្ញាក្រូចឆ្មា។